្រិនពោញាតិញោមទាំងអស់គ្នានៅក្នុងពេលនេះគឺនៅប្រាសាទអង្គរវត្តនៅមុខសន្តិគមវត្តនៅក្នុងល្ងាចថ្ងៃទី5មេសា2019ជូនពរញាតិញោមទាំងអស់គ្នាសុខសប្បាយហើយកុំភ្លេចទោះបីជាញាតិញោមនៅទីណាក៏ដោយកុំភ្លេចរួមគ្នាធ្វើនៅអំពើល្អចេះជួយគ្នាចេះគ្រប់ស្រឡាញ់គ្នាមានធម៌មេត្តាឲ្យបានច្រើនជាពិសេសក្នុងឱកាសនៃបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរនៅខាងមុខគឺយើងធ្វើដំណើរទេសចរទៅកន្លែងនានានៅក្នុងប្រទេសកម្ពុជារបស់យើងកន្លែងកំសាន្តកន្លែងភោជនីយវត្ថុអីហ្នឹងទៅគឺយើងត្រូវទុកដាក់សម្រាប់បានល្អពិសេសគឺក៏ថាអីអារីអូខេញ៉ៃខ្ញុំទៅញ៉ៃឃើញសារីញញុំជាចុងឈើហើយយើងទុកដាក់សម្រាប់បានល្អកុំចូលសម្រាប់ទៅពីទៅពីញញុំជាពិសេសគឺកន្លែងប្រាសាទប្រាសាទនានានៅក្នុងប្រទេសកម្ពុជារបស់យើងស្មើឃើញមានប្រាសាទមានប្រាសាទកោវត្តអីចឹងទៅហើយជាដើមដែលជួឆ្នាំនៅតំបន់ប្រាសាទកោវត្តគឺមានជនរួមជាតិខ្មែរយើងមកទស្សនាច្រើនណាទោះយ៉ាងណាក៏ដោយចុះគឺមិនបានញញូមខ្ញុំទម្លាក់សម្រាប់ចូលទេដាស់នៅទីធ្លាប្រាសាទកោវត្តឬក៏អ្នកតាមប្រមត្តទឹកជាដើមញញូមអូយើងຕ້ອງដាក់សម្រាប់បានស្អាតបាតហើយល្អដើម្បីបរិស្ថានសត្វរបស់យើងនិងទេសជាតិរបស់យើងញញូមនេះកន្លែងភ្លឺទៅកន្លែងភ្លឺសិនបងថយលើកាមេរ៉ាលើអ្វីដែលសំខាន់គឺពេលញាតិញោមទៅវត្តទៅធ្វើបុណ្យជួឆ្នាំនៅក្នុងវត្តឬក៏ពេលញាតិញោមដំណើរកំសាន្តកន្លែងកំសាន្តផ្សេងៗមិនថានៅតាមប្រាសាទឬក៏កន្លែងទឹកធ្លាក់ឬក៏កន្លែងកំសាន្តឯកជនឬក៏តាមទីសាធារណៈតាមផ្លូវគឺមិនបានញាតិញោមគុំទម្លាក់សម្រាប់ចូលរីបាយតាមផ្លូវឬក៏តាមទីកន្លែងសាធារណៈឬក៏កន្លែងកំសាន្តយើងត្រូវតែរោធុងសម្រាប់ឬក៏ទុកដាក់ឲ្យសម្រាប់មានរបៀបញញុំដើម្បីប្រទេសជាតិយើងដើម្បីបរិស្ថានស្អាតរបស់កន្លែងកសាកន្លែងកំសាន្តរបស់យើងមុខមាត់ប្រទេសយើងផងដែរញញុំហើយអាត្មាភាពបាននិមន្តមកសិមរៀបទីឆ្លងកាត់ខេត្តសិមរៀបអូហើយគេចង់ជូនពរញាតិញោមទាំងអស់គ្នាដែលទស្សនានៅវីដេអូអាត្មាភាពគឺជូនពរញាតិញោមបានសុខសប្បាយមានសេរីសុស្ដីមានសុភមង្គលជាជិតជុំសុខដុមរមនា
ហើយរកស៊ីទូទានមានបានក្នុងឱកាសនៃបុណ្យចូលឆ្នាំថ្មីនេះឆ្នាំ2019នេះគឺសូមឲ្យញោមកុំពិសាសរាច្រើនពេកបើពិសាសរាគឺកុំបើកបរទាំងម៉ូតូទាំងឡានហើយក្នុងឱកាសនៃចូលឆ្នាំខ្មែរយើងកុំបើកបរលឿនពេកយើងត្រូវប្រយ័ត្នប្រយែងតាមកន្លែងអ្នកញោមតាមកន្លែងមុខវត្តតាមកន្លែងផ្លូវទីប្រជុំជនតាមកន្លែងផ្សារតាមកន្លែងកំសាន្តហ្នឹងគឺញាតិញោមគឺបាត់បាត់បន្ថយល្បឿនសន្សំមើលក្មេងមើលបងប្អូនជួយរួមជាតិប្រុសស្រីដែលគាត់មកចូលរួមដំណើរកំសាន្តរបស់គ្នាហ្នឹងដើម្បីយើងសប្បាយរីករាយទាំងអស់គ្នាបងយើងត្រូវតែបើកបរដោយប្រុងប្រយ័ត្នឬក៏បើកបរដោយមិនមានគ្រឿងញៀនមានគ្រឿងសង្វឹងនៅក្នុងខ្លួនហើយក្នុងឱកាសឆ្នាំ2019នេះគឺញាតិញោមត្រូវតែគ្រប់ច្បាប់ជាតិទាំងអស់គ្នាជាពិសេសគឺបើសិនជាញោមពិសាសរាច្រើនញាតិញោមគួរតែកាត់បន្ថយការពិសាសរាពេលញាតិញោមទៅវត្តអីយ៉ាងទៅកាលណាបើយើងពិសាសរាច្រើនចិត្តយើងក៏មិនសូវបានចិត្តថ្លាអីច្រើនដែរព្រោះគ្រឿងសង្វឹងនៅក្នុងខ្លួនអញ្ចឹងញាតិញោមទៅវត្តធ្វើបុណ្យក៏មិនបានបន់ច្រើនហើយស្រួលមិនស្រួលយើងទៅបន់យើងរឹមរែកទោះតែងខ្វែងមិនគ្នាអាចវាយគ្នាអីយើងទោះសំដីគ្នារញ៉េរញ៉ៃក្នុងវត្តហើយអញ្ចឹងណាញោមរសាគ្រឿងសង្វឹងនៅក្នុងខ្លួនអញ្ចឹងធ្វើឲ្យអភិមង្គលណាអត់មានស្រីសុស្ដីនៅក្នុងជីវិតរបស់យើងទេពេលឱកាសចូលឆ្នាំថ្មីប្រពៃណីខ្មែរបងប្អូនយុវជនក្ដីយើងទៅរំវងទៅកម្មវិធីបុណ្យចូលឆ្នាំឬក៏កម្មវិធីសង្ក្រាន្តឆ្នាំថ្មីញាតិញោមយើងត្រូវធ្វើយ៉ាងណាគឺកុំពិសាគ្រឿងស្រវឹងក៏កុំពិសាគ្រឿងស្រវឹងឬក៏យើងទៅក៏កុំបង្កឲ្យមានបញ្ហាអីផ្សេងៗនៅក្នុងកម្មវិធីបុណ្យណាញាតិញោមយើងដើម្បីបុណ្យយើងទាំងអស់គ្នាដើម្បីមង្គលសម្រាប់ញាតិញោមជនប្រុសស្រីទាំងអស់គ្នាអញ្ចឹងញាតិញោមដែលទៅអញ្ចឹងក៏សិតគាត់ចង់ទៅសប្បាយចង់ទៅដើម្បីយកស្រស់ស្រាយសบายចិត្តនៅក្នុងកម្មវិធីបុណ្យយើងទៅមានរឿងហេតុផ្សេងវាប៉ះពលអសន្តិសុខអីយ៉ាងវារំខានដល់ញោមខាងប៉ូលីសហើយយើងទៅខាងអាជ្ញាធរអញ្ចឹងវាអត់សប្បាយអញ្ចឹងណាអញ្ចឹងការបើកបរក្តីក៏ឲ្យមានជាតិគ្រឿងសង្វឹងអីយ៉ាងទៅហើយយើងក៏មកពិសាសូរានៅក្នុងកម្មវិធីបុណ្យទានផ្សេងផ្សេងក៏យើងពិសាទីទួចក៏ផ្សាយទីទួចយើងស្រួលនិយាយស្ដាប់គ្នាអញ្ចឹងគណៈយើងភាសាច្រើនយើងតែស្ដាប់គ្នាទៅញោមគ្រឿងសង្វឹងចូលហើយគ្រឿងបដូរនិស័យមនុស្សណាការមិនទាន់ផឹកឬស្លូតបូរទៅផឹកសង្វឹងខ្លាំងទៅគឺលោឡាអីដើកាងអញ្ចឹងទៅណាតែក្មេងទំនើងអីយ៉ាងទៅឬក៏មានបញ្ហាអីយ៉ាងទៅអញ្ចឹងហើយបើសិនជាញាតិញោមជក់បរិយក៏ញោមអាចកាត់បន្ថយដែរក្នុងឱកាសឆ្នាំ2019ប្រមុខញោមវាសាច្រើនយើងអាចកាត់បន្ថយមិនកាត់បន្ថយមួយថ្ងៃមួយកញ្ចប់អីកាត់បន្ថយពីកញ្ចប់ហ្នឹងទេវាយើងត្រូវកាត់បន្ថយដើម្បីសុខភាពយើងបងដើម្បីសុខភាពយើងគ្រួសារយើងគុំជាតិយើងផងដែរអ្វីសំខាន់គឺដើម្បីសុខភាពញោមរបស់គ្នាទេអញ្ចឹងញោមអាចកាត់បន្ថយបានក៏ញោមកាត់បន្ថយ
ហើយក្នុងការបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរ2019ខាងមុខញាតិញោមត្រូវតែចូលវត្តឲ្យបានច្រើនស្ដាប់លោកទេសនាជាពិសេសគឺការសម្លៀកបំពាក់គឺត្រូវតាមរបៀបរបបប្រពៃណីខ្មែររបស់យើងញាតិញោមញាតិញោមដឹងហើយណាសម្លៀកបំពាក់ប្រពៃណីខ្មែរយើងបើយើងស្លៀកពាក់សិចស៊ីចូលវត្តឬស្លៀកពាក់អ្វីដែរហើយអ្វីដែលមិនអពីវប្បធម៌បរទេសទៅក៏ដូចជាបំពេញបុណ្យប្រពៃណីជាតិប្រពៃណីនៅក្នុងរបស់សង្គមខ្មែរយើងបាទអូផ្លេកអីបងក៏នៅក្នុងនៅក្នុងនេះនេះគឺស្មាននៅប្រាសាទមុខប្រាសាទអង្គរវត្តជាញោមបោនៅមុខប្រាសាទអង្គរវត្តជាមួយយើងស្រីខាងក្រោយគាត់ទៅមកពីប្រទេសអាមេរិកចង់មកលេងទឹកដីប្រាសាទអង្គរវត្តពិសេសគឺគាត់ចង់ឃើញប្រទេសកម្ពុជារបស់យើងអញ្ចឹងណាទាំងស្មាពីបានជួយញោមគាត់ឲ្យមកកំសាន្តនៅស្មានៃអបសានគោវត្តនៅសិរិជ្ជជនេះប៉ុន្តែទោះយ៉ាងណាញាតិញោមកុំភ្លេចគឺអំពើល្អយើងត្រូវចេះដាក់ទានដល់ជនក្រីក្រពេលយើងទៅវត្តទៅវាហើយត្រូវចេះជួយគ្នាឃើញគ្រោះថ្នាក់ចរាចរណ៍ដែរឃើញខ្មែរយើងលំបាកវិធានដោយប្រការណាផ្សេងតាមវិធានផ្សេងក្តីនៅតាមផ្លូវយើងត្រូវជួយគ្នាទៅតាមតែអាចជួយទៅបានណាអើយទេញោមញាតអើយ